ឥឡូវកាត់ម៉ូតឯងកាត់អត់ត្រូវចិត្តឥឡូវស្រេចចិត្តម៉ូត PM យក PM ហើយបងប្អូននេះឃើញទេថាភ្ញៀវកំងហើយតាកាត់តាកាត់ខុសដឹងតែភ្ញៀវកំងកាត់ម៉ូត PM អញ្ចឹងហ្មងឥឡូវនេះឥឡូវភ្ញៀវអន់ចិត្តឯងបងប្អូនឥឡូវធ្វើម៉េចតែឥឡូវមានតែយើងកាត់ PM ហ្នឹងបងប្អូនដោយសារអីខុសម៉ូតភ្ញៀវកាត់កំងអីចឹងណាបងប្អូនមើលភ្ញៀវក៏កាត់កំងលើកទៀបហើយទៅលើកខ្ពស់ឲ្យគ្នាឥឡូវមានអីដាក់ PM ដល់នេះអូនស្ដាយអត់ស្ដាយអត់ ស្ដាយបងហើយស្ដាយ អឺនេះឃើញទេឥឡូវធ្វើម៉េចអូនអើយជ្រុលហើយអូនអធិស្ឋានអីអីជាងហ្នឹងណា បាទ នេះដល់ក៏និយាយប្រាប់ឲ្យប្រាប់ទៀតអញ្ចឹងទេផ្ដាំដល់ជាងជាងទាំងឡាយមុននឹងអើយកាត់ឲ្យភ្ញៀវសួរជាងឲ្យសួរភ្ញៀវឲ្យច្បាស់មែនទេណាបងប្អូននឹងឲ្យកុំឲ្យធ្វើលេងសើចបងប្អូនសក់គេគេស្រឡាញ់សក់ណាបងប្អូនអើយដល់ពេលឃើញមកបងប្អូនអើយនេះគាត់កំងហ្នឹងហើយ អស់យើងទេកោ ឥឡូវកំងម៉ូត PM គឺចេញបដើបដើបងប្អូនតែមកដូចអត់ស្រួលទេនេះមិនមិនកុំកំងកោអត់បានទេណាអត់ជាងអត់កោឲ្យទេជាងជាងកាត់ម៉ូតខ្លីអស់ត្រឹមហ្នឹងហើយតែឥឡូវបងប្អូនឥឡូវឃើញថាអើយសមិទ្ធផលដែលគាត់អើយកំងឲ្យយើងកាត់សក់ម៉ូត PM ណាបដូរបុបដូរ style យក PM ឥឡូវឃើញថាចេញបដើបដើបងប្អូនណាហ្នឹងហើយហើយក៏អធិស្ឋានដល់ភ្ញៀវផងដែរបងប្អូនណាដែលថាអើយ ដោយសារអើយរៀងជ្រុលដៃបន្តិចហ្នឹងបងប្អូនហ្នឹងយើងឈូក្រោមតែជ្រុលដាក់លើដល់ពេលអញ្ចឹងទៅក៏កែ ចេញជា PM អញ្ចឹងបណ្ដោយបងប្អូន ខ្ញុំមិនថាឲ្យគាត់អាចឲ្យបើវារៀបក្នុងខ្មែរហ្នឹងប្រហែលវាមិនដែលលោកមើលគេខ្ញុំលោកមើល វ៉ាវបានតើអូន គឺរៀបទៅមកចឹង ចំទាំងលោនេះ រៀបទៅអត់តចឹង គាត់អត់ខឹងជាងទេអូននេះ អត់ខឹងទេបង នេះសួរឲ្យចិត្តស្មោះសួរចិត្តស្មោះយើងយើង អត់ខឹង តោះអាជើងពីមុន ហើយជាស្រ័យផងដែរណាកូនណា បាទ លើក្រោយចាំអើយស្រីឲ្យមកស្អាតឈប់ឈប់កាត់ចេះឲ្យហើយតែកាត់ចឹងសង្ហាដែរទៅណា បាទ ហ្នឹងហើយចាស់អូនដោះណ៎វិញណា ចឹងបងប្អូនឥឡូវអើយភ្ញៀវគាត់ពេញចិត្តវិញណាបងប្អូនណាដោយសារអើយកាត់ទៅកាត់មកគាត់ឃើញថាតម្រង់មុខគាត់សំនឹងម៉ូតសក់នឹងដែរចឹងបងប្អូនអញ្ចឹងគាត់អត់ខឹងទេបងប្អូនគាត់ឈប់ខឹងហើយបងប្អូនណាហ្នឹងហើយដំបូងខ្ញុំភ័យមែនទេបងប្អូនខ្ញុំថាគាត់ដេញវាយជាងហើយបងប្អូនអើយតែឥឡូវអត់អីទេអត់អីទេឥឡូវ មិនមែនទេចេះគាត់ឲ្យយកណាហ្នឹងចូលណាឲ្យខ្ញុំអមមិនអស់ដល់តែជាងមកទៅកាត់ទៅវត្តតាមទៅវត្តអត់ខៃអត់វាទៅ យីកាត់ទៅកាត់មកកាត់ម៉ូត PM សង្ហាដែរតើបងប្អូនដែរដល់ពេលគាត់កាត់ទៅឃើញសង្ហាគាត់ថែមឲ្យយើងថែមអើយចៅពីឆ្នោតអីចឹងណាបងប្អូនបញ្អើយបន្ថែមភីជឿជាក់អីចឹងទៅបងប្អូនដល់ពេលដាក់ទៅឡើងមកអេរបស់គាត់ដែរហ្នឹងបងប្អូននៅតម្រង់មកគាត់ឃើញថាអើយពេញតែម្ដងបងប្អូនដល់ពេលយើងកាត់ម៉ូត PM ចឹងសមហ៎បងប្អូនមិនបញ្ចូលគាត់ទេណាបងប្អូនយើងនិយាយតែចិត្តស្មោះអញ្ចឹងបងប្អូនអញ្ចឹងទេមួយមួយដែលមានបំណងចង់កាត់សក់ម៉ូត PM ដើម្បីបន្ថែមភាពជឿជាក់ដាក់ឆ្នោតពីរចើមអញ្ចឹងណាបងប្អូនឃើញថាសង្ហាមែនទេបងប្អូន អញ្ចឹងទេបើមិនជឿសាកមកកាត់បងប្អូនដឹងតាសង្ហាដូចបងប្អូនប្រុសអញ្ចឹងបងប្អូនទេនៅក្នុងវីដេអូនេះដែរក៏ផ្ដាំដល់ដៃថ្មីទាំងឡាយបងប្អូនកុំជ្រុលដៃដូចខ្ញុំបងប្អូននេះសម្រាប់ឲ្យខ្ញុំស្គាល់គ្នាទេបងប្អូនខ្ញុំជ្រុលដៃទៅអាចនឹងសេរីម៉ូតសក់បានបងប្អូនតែសម្រាប់ឲ្យភ្ញៀវថ្មីថ្មីដៃថ្មីកុំជ្រុលដូចខ្ញុំប្រយ័ត្នតាគេវាយបងប្អូនខ្ញុំអត់ដឹងទេអញ្ចឹងបានថាអើយប្រយ័ត្នប្រយែងទីបងប្អូនហ្នឹងហើយគេឲ្យឈូសទៀបគឺឈូសទៀបតាមគាត់ទៅបងប្អូនណាហ្នឹងហើយភ្ញៀវគេស្រឡាញ់សក់ណាបងប្អូនបើថាខំដឹងតែយ៉ាងណាហើយបងប្អូនអើយតែសម្រាប់ ខ្ញុំម្នាក់នេះអត់អីទេបងប្អូនដោយសារកាត់ទៅសង្ហាអញ្ចឹងណាបងប្អូន